បងប្អូនអរគ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីហើយនៅក្នុងវីដេអូនេះខ្ញុំមកធ្វើការបង្ហាញបងប្អូនអរគ្នាអំពីរបៀបដាក់បេះដូងនៅក្នុងវីដេអូ TikTok របស់យើងណាបងប្អូនអរគ្នាបាទនេះគឺជាបេះដូងបងប្អូនអរគ្នាបាទបងប្អូនចង់ឲ្យឃើញបាទមានអ្នកចុចបេះដូងច្រើនរាប់ពាន់រាប់ម៉ឺនបងប្អូនអាចធ្វើបានដោយងាយណាបងប្អូនអរគ្នាបាទចង់ដាក់តិចក៏បានចង់ដាក់ច្រើនក៏បានដែរអញ្ចឹងណាបងប្អូនបាទហើយខ្ញុំបង្ហាញបងប្អូននៅក្នុងវីដេអូនេះគឺអត់មានអីពិបាកទេអញ្ចឹងបងប្អូនអរគ្នាបាទយើងត្រូវការតែ link ទេបាទមិនថាវីដេអូរបស់យើងឬមួយក៏របស់អ្នកផ្សេងទេបងប្អូនអរគ្នាបាទមិត្តភ័ក្តិយើងក៏យើងអាចធ្វើបានដែរអញ្ចឹងបងប្អូនអរគ្នាបាទគ្រាន់តែយក link វីដេអូរបស់គាត់មកយកមកដាក់មកចុចមក click ទៅគឺ OK បាទហើយបងប្អូនអរគ្នាបាទអញ្ចឹងងាយស្រួលខ្លាំងណាស់បងប្អូនបាទអញ្ចឹងយើងធ្វើនេះគឺធ្វើនៅក្នុង website បាទ website ខ្មែរ MM សម្រាប់បងប្អូនដែលអត់ទាន់ចេះចុះឈ្មោះបងប្អូនចុចខាងក្រោមវីដេអូនេះខ្ញុំដាក់ link របៀបចុះឈ្មោះជូនណាបងប្អូនអរគ្នាបាទហើយការចុះឈ្មោះហ្នឹងគឺអត់មានអីបាយងាយស្រួលមែនតើណាបងប្អូនអរគ្នាបាទយើងចុះឈ្មោះតាម Google ក៏បានយើងចុះឈ្មោះតាម email យើងធម្មតាក៏បានដែរអញ្ចឹងបងប្អូនបាទអញ្ចឹងពេលដែលបងប្អូនចុះឈ្មោះហើយបងប្អូនដាក់លុយហើយបងប្អូនអាចបញ្ជាទិញដូចនៅក្នុងវីដេអូនេះអញ្ចឹងបងប្អូនអរគ្នាបាទអញ្ចឹងយើងចាប់ផ្ដើមតែម្ដងណាបងប្អូនបាទសូម refresh មួយបាទអញ្ចឹងបងប្អូននឹងឃើញជាទម្រង់បែបនេះដូចខ្ញុំបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនចុចនៅកន្លែងនេះមកដើម្បីស្វែងរកសេវាកម្ម TikTok លឿនបងប្អូនបាទអញ្ចឹងណាបាទបន្ទាប់ពីយើងចុចអញ្ចឹងហើយយើងអូសទៅលឿនបន្តិចយើងឃើញមាន category ណាបងប្អូនអរគ្នាបាទយើងចុច category មុនណាបងប្អូនចុច category មកបាទបន្ទាប់មកទៀតបងប្អូនចុចលើបាទនេះ TikTok like ណាបងប្អូនអរគ្នាបាទឬមួយក៏ហៅថា TikTok ដាក់បេះដូងអីចឹងបងប្អូនបាទអញ្ចឹងបងប្អូនចុចលើនឹងមកបន្ទាប់មកទៀតបងប្អូនចុចកន្លែងនេះបាទ service នេះបងប្អូនដើម្បីជ្រើសរើសសេវាកម្មអញ្ចឹងបងប្អូនគ្នាបាទអាចហៅថាជ្រើសរើស server ណាបងប្អូនគ្នាបាទ server ណាដែលលឿនដែលយឺតអញ្ចឹងបងប្អូនហើយតម្លៃគឺខុសគ្នាអញ្ចឹងបងប្អូនគ្នាបាទអញ្ចឹងយើងចុចលើនឹងមកបាទអញ្ចឹងបងប្អូននឹងឃើញបាទនឹងឃើញតម្លៃបាទតម្លៃនេះគឺប្រហែលបងប្អូនគ្នាបាទ8សេន8សេនសម្រាប់1000ណាបងប្អូនគ្នាបាទបងប្អូនចំណាយ8សេនឬមួយក៏300លុយខ្មែរយើងហ្នឹងបងប្អូនគ្នាបាទគឺបងប្អូនទទួលបានបេះដូងនៅក្នុងវីដេអូ TikTok របស់យើង1000ណាបងប្អូនគ្នាបាទហើយមានតម្លៃធូរថ្លៃច្រើនជាងនឹងទៀតណាបងប្អូនគ្នាបាទនេះដោយសេវាកម្មខាងក្រោមនេះបងប្អូនគ្នាបាទសេវាកម្មខាងក្រោមនេះគឺតម្លៃ5សេនបងប្អូនគ្នាបាទ5សេនបងប្អូនទទួលបាន1000បេះដូងនៅក្នុងវីដេអូ TikTok របស់យើងបងប្អូនគ្នាបាទឬមួយក៏បងប្អូនចំណាយ200រុយខ្មែរយើងហ្នឹងបងប្អូនបងប្អូនទទួលបាន1000បេះដូងបាទឬមួយក៏ 1K ហ្នឹងបងប្អូនគ្នាបាទនៅក្នុងវីដេអូ TikTok របស់យើងគឺមានតម្លៃទូថ្លៃខ្លាំងបងប្អូនគ្នាបាទ200ទទួលបាន 1K បាទចាក់ 10K អស់ប៉ុន្មានបងប្អូនគ្នាបាទអស់2000ហ្នឹងបងប្អូនបាទ50សេនហ្នឹងបាទអញ្ចឹងទូថ្លៃខ្លាំងបងប្អូនបាទអញ្ចឹងឧទាហរណ៍ខ្ញុំបង្ហាញបងប្អូនរកសេវាកម្មណាដែលលឿនអញ្ចឹងបងប្អូនឧទាហរណ៍សេវាកម្មខាងលើនេះអា8សេននេះបាទអញ្ចឹងបងប្អូននឹងឃើញមានកន្លែងនេះអវត្ថាមនេះបងប្អូនបាទអញ្ចឹងគឺ5ម៉ោង38នេះនាទីណាបងប្អូន OK បាទអញ្ចឹងវារៀងយឺតយឺតតិចណាបងប្អូនយើងរកណាលឿនត្រឹមតែ60នាទីចុះក្រោមអីទៅបងប្អូនបាទអញ្ចឹងយើងរកមើលសេវាកម្មផ្សេងមួយទៀតបងប្អូនបាទអញ្ចឹងសេវាកម្មនេះបាទសេវាកម្មនេះគឺខ្ញុំចុចលើហើយរួចហើយគឺវាដំណើរការប្រហែលជា55នាទីនេះគឺយើងទទួលបានលទ្ធផលហើយអញ្ចឹងបងប្អូនគ្នាបាទអញ្ចឹងពេលរបស់បងប្អូនបញ្ជាទិញអញ្ចឹងគឺ50នាទីក្រោយគឺបងប្អូនទទួលបានលទ្ធផលអញ្ចឹងបងប្អូនគ្នាបាទគឺលឿនមែនទែនបងប្អូនបាទអញ្ចឹងយើងយកសេវាកម្មហ្នឹងទៅបងប្អូន ID 8942បាទអញ្ចឹងកន្លែង link នេះកន្លែង link នេះយើងយក link TikTok របស់យើងមកដាក់អញ្ចឹងបងប្អូនអរគ្នាបាទយក link TikTok របស់យើងមកដាក់មកវីដេអូណាបងប្អូនចូលនៅក្នុង TikTok របស់ខ្លួនឯងរួចបងប្អូនស្វែងរកវីដេអូណាវីដេអូណាដែលបងប្អូនចង់ដាក់បេះដូងបងប្អូនចុចលើវីដេអូហ្នឹង copy link មកបាទសម្រាប់ខ្ញុំខ្ញុំមានតែមួយអញ្ចឹងបងប្អូនចុចវីដេអូហ្នឹង copy link តែម្ដងណាបងប្អូនបាទ copy link មកបាទអញ្ចឹងបងប្អូនឈប់ជាស្រ័យចេញអីចេះបាទអត់អីទេបាទបាទចុច copy link ម្ដងទៀតក៏អត់បានបាទអញ្ចឹងយើងថយវិញយើងចូលកន្លែងយើងយើងចកត់នៅលើនេះបងប្អូនគ្នាបាទកន្លែងខ្ញុំគូរង្វង់ហ្នឹងបងប្អូនបាទចុចលើនឹងមកបាទចុចលើនឹងឲ្យ paste ចុច paste នេះបងប្អូនគេបាទចុច paste បិទភ្ជាប់ហ្នឹងបងប្អូនចុចលើនឹងមកបាទបន្ទាប់មកឃើញ link បែបហ្នឹងបងប្អូនគេបាទហើយបងប្អូនខ្លះទៀតគាត់ copy ដែរតែឃើញដូចវែងពេកបាទអញ្ចឹងអត់អីទេយើងអាចបញ្ជាទិញបានដូចគ្នាបងប្អូនប៉ុន្តែ recommend គឺ recommend link បែបនេះបាទបើសិនតែវែងក៏វែងទៅអត់ជាបញ្ហាទេអញ្ចឹងបងប្អូនបាទអញ្ចឹងបន្តមកទៀតបងប្អូននៅកន្លែងបរិមាណឬមួយក៏ quantity ហ្នឹងបងប្អូន quantity ណាបងប្អូនអ្នកគ្នាបាទអញ្ចឹងកន្លែងហ្នឹងគឺយើងដាក់ចំនួនបងប្អូនអ្នកគ្នាបាទអញ្ចឹងបងប្អូនចង់ដាក់ចំនួនប្រមាណបាទចំនួនហ្នឹងគឺជាចំនួនបេះដូងបងប្អូនបាទបងប្អូនចង់បានតិចចង់បានច្រើនបងប្អូនសរសេរលេខចូលអញ្ចឹងបងប្អូនអ្នកគ្នាបាទឧទាហរណ៍បងប្អូនចង់បានប្រមាណបងប្អូនអ្នកគ្នាបាទចង់បាន1000បេះដូងនៅក្នុងវីដេអូបងប្អូននេះ បងប្អូនសរសេរលេខ1000អញ្ចឹងបងប្អូនអ្នកគ្នាបាទចង់បានប្រមាណគឺបងប្អូនសរសេរលេខប៉ុណ្ណឹងអញ្ចឹងបងប្អូនបាទហើយអានេះគឺគិតលុយបាទបើខ្ញុំដាក់1000និយាយទៅគឺគិតលុយ5សេនណាបងប្អូនអ្នកគ្នាបាទខ្ញុំដាក់តែ500ទៅបាទខ្ញុំដាក់តែ500ទៅគឺគិតលុយអស់2សេនណាបងប្អូនអ្នកគ្នាបាទអញ្ចឹងណាបាទ2សេន200អធិស្ឋាន2សេននឹងប្រមាណនេះបងប្អូនអ្នកគ្នាបាទប្រហែលជា100លុយខ្មែរនេះបងប្អូនអត់បានផងហ្នឹងហើយបាទអញ្ចឹងអញ្ចឹងគឺយើងត្រូវអស់ហើយយើងជ្រើសរើសត្រូវដាក់ត្រឹមត្រូវអស់ហើយតាមអ្វីដែលយើងចង់បានណាបងប្អូនបាទកន្លែងចំនួន quantity នេះបងប្អូនមិនមែនដាក់ដូចខ្ញុំអញ្ចឹងណាចង់ដាក់ប្រមាណបងប្អូនសេលេខខ្លួនឯងបាទគ្រាន់តែនេះខ្ញុំដាក់ឧទាហរណ៍នេះគឺដាក់500ព្រោះខ្ញុំធ្វើវីដេអូបរៀនទេបងប្អូនអរគ្នាបាទអញ្ចឹងណាបាទអញ្ចឹងខ្ញុំចុច500ហើយខ្ញុំចុចកន្លែងនេះបងប្អូនអរគ្នាបាទ submit បងប្អូនអរគ្នាចុច submit មកបាទចុច submit មកបងប្អូនអញ្ចឹងបងប្អូននឹងឃើញជាទម្រង់បែបនេះបងប្អូនអរគ្នាបាទដូចដែលខ្ញុំកំពុងតែបង្ហាញហ្នឹងបងប្អូនអរគ្នាបាទចេញបែបហ្នឹងបងប្អូនបាទប្រៀបនេះនេះជាវិក័យប័ត្រដែលបញ្ជាក់ការបញ្ជាទិញរបស់យើងបងប្អូនអរគ្នាបាទថាយើងបានបញ្ជាទិញអីចឹងបងប្អូនបាទអញ្ចឹងបងប្អូនមានតែប៉ុណ្ណឹងចាំប្រហែលជា50នាទីក្រោយដោយអ្វីដែលខ្ញុំបានបង្ហាញពីពីដើមអញ្ចឹងបងប្អូនកន្លែងនេះបាទគឺ50នាទីអីហ្នឹងគឺបានបញ្ចប់បាទឃើញលោតបេះដូងនៅក្នុងវីដេអូរបស់យើងហើយណាបងប្អូនអរគ្នាបាទគឺលឿនបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងបងប្អូនជួបគ្នានៅក្នុងវីដេអូក្រោយទៀតបើសិនជាបងប្អូនមានចម្ងល់បងប្អូនអាច comment ឬមួយក៏មើលវីដេអូនេះឡើងវិញបងប្អូនអរគ្នាបាទសម្រាប់បងប្អូនដែលអត់ទាន់យល់ណាបងប្អូនបាទអញ្ចឹងអរគុណច្រើនជួបគ្នាក្នុងវីដេអូក្រោយទៀត bye bye.